ពណ៌ត្រង់ហ្នឹងគឺមីងធ្វើបានដូចថាមានឈ្មោះល្បីល្បាញដោយសារពណ៌ត្រង់ហ្នឹងមីងធ្វើពីដូនតាហ្នឹងមីងចេះត្បាញហ្នឹងតាំងពី2017ត្បាញពីមុនមកធ្លាប់ត្បាញជាមួយម្ដាយដែរនៅទូហ្នឹងណាជំរាបសួរខ្ញុំឈ្មោះថុចសៅភ័ណ្ឌជាប្រធានសហគមន៍ត្រំអង្គរបានសហគមន៍ត្រំអង្គរបាននៅភូមិអង្គរបានឃុំអង្គរបានស្រុកកងមាសខេត្តកំពង់ចាមនៅក្នុងភូមិអង្គរបានធ្លាប់មានឈ្មោះល្បីល្បាញតាំងពីមុនទសវត្សរ៍ទី70មកម្លេះដោយមានដាំជាចំការត្រំធំនិយាយទៅសឹងតែគ្រប់គ្រួសារដែលដាំធ្វើពណ៌ត្រំហ្នឹងដើម្បីចលក់ខោអាវចលក់អំបោះខ្លួនឯងការជំនាន់ហ្នឹងយាយគាត់ដាំជាកបាស់ខ្លួនឯងយកមកចលក់ពណ៌ខ្លួនឯងហើយគាត់ត្បាញស្លៀកពាក់ខ្លួនឯងជំនាន់ហ្នឹងវាអត់សូវមានដូចថាខោអាវអីនាំចូលច្រើនដូចសពថ្ងៃហ្នឹងណា Regarding the perspective of traditional weaving, it appears to be quite complex and time-consuming. This work truly requires people who are meticulous, patient, and knowledgeable about nature. Only then can they skillfully work with the fine silk threads to create large pieces of fabric, beautifully highlighted with intricate patterns and special colors.